សូមអនុមោទនាស្ដាប់ព្រះធម៌ទាំងអស់គ្នាពោអនុមោទនាខ្ញុំប្រកាសថាសូមថ្វាយបង្គំព្រះរតនៈទាំង3ដោយសេចក្តីគោរពជ្រះថ្លាដល់បាសការគុណចាស់បញ្ញាវិសាលោបរតពោញាតិញោមទាំងអស់គ្នាដែលបានណាជើញមកចូលរួមក្នុងកម្មវិធីបុណ្យខួបគម្រប់100ថ្ងៃពិសេសចម្រើនពរចាស់ដើមបុណ្យទាំងអស់គ្នាដែលមានញោមបាសិកាសុខុមដាព្រមទាំងគ្រួសារបាសិកាសុខឿនដាព្រមទាំងគ្រួសារបាសិកាសុខួនដាព្រមទាំងគ្រួសារជាម្ចាស់ដើមបុណ្យប្រពធ្វើបុណ្យតក្កិណានុបទានខួបគម្រប់100ថ្ងៃដើម្បីឧទ្ទិសបុណ្យកុសលជូនចំពោះបាសិកាខុតអ៊ីមដែលត្រូវជាម្ដាយម្ដាយក្មេកត្រូវជាយាយយាយទួតដែលបានធ្វើកាលកិរិយាកន្លងទៅ100ថ្ងៃហើយនោះបងហើយថ្ងៃនេះជាថ្ងៃទី2នៃកម្មវិធីបុណ្យព្រះសម្មាញ់បាននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងពធោទេសនាហើយថ្ងៃនេះគោរពកម្មវិធីបន្តនមស្ការសមាទានសិលនិមន្តព្រះសង្ឃសម្ដែងនៅព្រះធម៌ហើយនៅវេផាត់ព្រមនឹងគ្រឿងបរិក្ខាគេដល់ព្រះសង្ឃជាបន្តបហើយថ្ងៃនេះស្ថិតនៅក្នុងថ្ងៃ5រោចខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ25608ត្រូវនៅថ្ងៃសៅរ៍ទី24ខែសីហាឆ្នាំ2024ហើយពេលវេលាខ្លីសម្រាប់ការសម្ដែងព្រះធម៌សូមញាតិញោមសម្រួលអិរិយាបថហើយរក្សាកាយវិចារចិត្តទាំងអស់គ្នាដើម្បីគោរពស្ដាប់ព្រះធម៌ផងធម្មគារវតាផងការគោរពព្រះធម៌គោរពដោយកាយយើងសង្រួមកាយបានល្អគោរពដោយវាចាសង្រួមវាចាឲ្យបានល្អហើយគោរពដោយចិត្តសង្រួមចិត្តឲ្យបានល្អដើម្បីទៀងសតាស្ដាប់ការសំដែងព្រះធម៌ដោយយកចិត្តទុកដាក់អញ្ចឹងទៅដើម្បីបានយល់បានចេះដឹងបានព្រះធម៌យកមកបំភ្លឺផ្លូវសម្រាប់យើងប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃមិនថាថ្ងៃនេះមិនថាថ្ងៃក្រោយ
ខែក្រោយឆ្នាំក្រោយរហូតដល់អស់ជីវិតរៀងរៀងខ្លួនបានពធនៅឯងចិត្តទីពឹងហើយបើយើងមិនបានស្ដាប់ដោយយកចិត្តទុកដាក់ទេតបីជាសំដែងពធបរិបោទៅដោយអត់ភិញចិត្តមានលំអបត់ដើមបត់កណ្ដាលបត់ចុងមានអត្ថន័យពិរោះយ៉ាងណាក៏ដោយក៏យើងស្ដាប់អត់យល់ស្ដាប់អត់យល់ទេបងហើយក៏អាចនឹងប្រើពាក្យថាស្មើនឹងមិនបានស្ដាប់គ្រាន់តែបានតែមើលឮតែប៉ុណ្្នឹងទេបងណាអញ្ចឹងបនតខេណានុបទានដែលញាតិញោមបរិបធ្វើផ្សល់មាញ់ថ្ងៃនេះឃើញថាបានយកចិត្តទុកដាក់ក្នុងការធ្វើបានល្អពិសេសគឺកូនប្រុសស្រីកូនកើតកូនប្រសាកូនស្រីទាំង3កូនប្រសាប្រុសទាំង3ជាចំហោក្នុងការចាត់ចែងបន្ទៈខេណានុបទានហ្នឹងយើងត្រូវដឹងអំពីតួនាទីរបស់ខ្លួនដែលយើងខំរៀបចំដាក់ថ្ងៃកំណត់ថ្ងៃហើយនឹងរៀបចំតយធម៌ផ្សេងផ្សេងសម្រាប់ធ្វើបុណ្យតក្កណានុបទានហ្នឹងគឺយើងដឹងអំពីតួនាទីរបស់យើងជាទាយកជាទាយិកាដែលជាអ្នកធ្វើទានណាតែមនប្រសង់ទុកយូរហើយណាហើយយើងយល់ដឹងអំពីបន្ទៈខេណានុបទានគឺយើងចាំបាច់ត្រូវតែមានអង្គគ្រប់គ្រាន់ក្នុងការធ្វើណាក្នុងការធ្វើណាប្រព័ន្ធតក្កណានុបទានគឺមានអង្គ3ណាញាតិញោមធ្លាប់ស្ដាប់ពធដឹងច្រើនហើយបងតែនៅអ្នកខ្លះនៅតែអត់ទាន់ដឹងអញ្ចឹងហ្នឹងហើយពាក្យថាបនគឺជាសេចក្តីល្អដែលកើតឡើងតាមផ្លូវកាយតាមផ្លូវវិចារនិងតាមផ្លូវចិត្តបនគឺជាសេចក្តីល្អណាភាសាបាលីថាបញ្ញបញ្ញៈប៉ុណ្ណាបញ្ញៈណាហើយបនហ្នឹងជាភាសាសំស្ក្រឹតភាសាខ្មែរហ្នឹងហៅថាបញ្ញហើយសេចក្តីល្អដែលកើតឡើងតាមផ្លូវកាយវិចារចិត្តនោះឯងដែលយើងឲ្យឈ្មោះម្យ៉ាងទៀតថាចេតនានឹងជាតួបុណ្យណាដូចដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងជាមួយភិក្ខុទាំងឡាយថាចេតនាហង្ភិក្ខវេបញ្ញាវតិមិណាប្រែថាមនាលភិក្ខុទាំងឡាយតថាគតពោលថាចេតនាជាតួបុណ្យចេតនាដែល
ជាតួបន់ហ្នឹងគឺគិតតាំងពីញាតិញោមគិតថានឹងធ្វើណាគិតថានាំបងប្អូនធ្វើបន់តេខេណានុបទានដើម្បីឧទ្ទិសបន់ជូនអ្នកម្ដាយហ្នឹងគិតពីថ្ងៃណាមកគឺបន់កើតពីថ្ងៃហ្នឹងមកដែលហៅថាពពកចេតនាណាគឺចេតនាខាងដើមគិតធ្វើបន់ពីថ្ងៃណាមកគឺថាពពកចេតនាដែលត្រេះរិះគិតថាធ្វើយ៉ាងណាត្រូវរៀបចំអ្វីខ្លះដើម្បីធ្វើបន់គួរគម្រប100ថ្ងៃទៅឲ្យម្ដាយហ្នឹងតាំងពីថ្ងៃហ្នឹងមកហ្នឹងគឺថាគិតចាត់ចែងត្រៀមនឹងបន់ហ្នឹងកើតទៅពេលហ្នឹងមកតាំងពីដាក់ថ្ងៃមកហ្នឹងគឺគិតចាត់ចែងឲ្យខ្លះញាតិញោមអ្នកម្ចាស់បន់ហ្នឹងគឺត្រៀមតយធម៌អ្វីខ្លះដែលយើងត្រូវធ្វើហ្នឹងគឺថាបងប្អូនគិតគ្នាវិភាសាគ្នាធ្វើមហូបអីធ្វើមហូបប្រមាណមុខធ្វើមហូបប្រមាណមុខហើយធ្វើមហូបអីប្រគេនប្រសង់ធ្វើមហូបអីទទួលភ្ញៀវអីសពគ្រប់បែបយ៉ាងហ្នឹងហ្នឹងគឺពុបចេតនាបងបន់កើតពីហ្នឹងមកគិតពីថ្ងៃណាមកគឺកើតថ្ងៃហ្នឹងបន់ហ្នឹងហើយមកដល់ថ្ងៃនេះគឺពុបចេតនានៅមិនទាន់ផុតទេនៅគិតចាត់ចែងរៀបចំផ្ចិតផ្ចង់តយធម៌ដែលត្រូវប្រគេនប្រសង់ហើយនឹងទទួលភ្ញៀវនោះនៅពេលដែលយើងស្ដាប់ពធោចប់យើងលើកចង្ហាន់ព្រមទាំងគ្រឿងបរិក្ខារមកតម្កល់ទុកចំពោះមុខព្រះសង្ឃហ្នឹងយើងវេហើយក៏លើកចង្ហាន់ព្រមទាំងគ្រឿងបរិក្ខារប្រគេនព្រះសង្ឃហ្នឹងហៅថាមុញ្ញនចេតនាគឺចេតនាដែលកើតឡើងកំពុងធ្វើហ្នឹងកំពុងលះបង់ហ្នឹងបងណាបន់កើតពេលដែលកំពុងធ្វើហ្នឹងបន្តទៀតអីពេលដែលធ្វើហើយហ្នឹងប្រគេនប្រសង់ហើយហ្នឹងភ្លាមភ្លាមហ្នឹងគឺអបរចេតនាណាអបរចេតនាហ្នឹងគឺត្រេកអរក្នុងពេលដែលធ្វើហើយភ្លាមភ្លាមហ្នឹងបងណាគាត់ថាបន់អាត្មាអញបានធ្វើរួចហើយតយធម៌ដែលបានត្រៀមរៀបចំចាត់ចែងអស់ច្រើនខែកន្លងមកហ្នឹងដើម្បីធ្វើបន់ឧទ្ទិសជូនអ្នកម្ដាយហ្នឹងឥឡូវតយធម៌ទាំងអស់នោះឯងបានប្រគៀនប្រសង់ហើយសម្រាប់ជាបន់ហើយណាមាននៅអបរចេតនាហ្នឹងគឺត្រេកអរសប្បាយរីករាយពេលដែលធ្វើហើយភ្លាមភ្លាមដល់ថ្ងៃក្រោយខែក្រោយឆ្នាំក្រោយយើងនឹកឃើញបន់ពេលណាណានឹកឃើញទៀនដែលយើងបានថ្វាយប្រសង់ពេលណាណានឹកឃើញទៀនដែលយើងបានទទួលបានជូនភ្ញៀវបានបូជាភ្ញៀវពេលណាបាននឹកឃើញពេលណាគឺបានបន់ពេលហ្នឹងទៀតបងណាទៀនដែលយើងបូជាប្រសង់ថ្ងៃនេះទៀនដែលយើងទទួលភ្ញៀវថ្ងៃនេះដើម្បីឲ្យភ្ញៀវបានបរិភោគបានពិសាហ្នឹងសម្រាប់ទៅជាបន់ថ្ងៃក្រោយខែក្រោយឆ្នាំក្រោយយើងត្រេកអរត្រេកអរពេលណាគឺបានបន់ពេលហ្នឹងបន្តទៀតនឹងហៅថាអបរាបរចេតនាណាចេតនាដែលត្រេកអរតាមក្រោយ
រហូតដល់អស់ជីវិតណាឲ្យតែនឹកឃើញប៉ុនដែលយើងធ្វើថ្ងៃនេះពេលណាត្រីអស់ពេលហ្នឹងអាហ្នឹងប៉ុនបានរហូតបងគួរទេញាតិញោមគួរទេគួរត្រេកអរទេណាគួរនឹកឃើញប៉ុនទេកុំភ្លេចណាបងណាមិនមែនតែប៉ុនតែខេណនុបទានទេប៉ុនណាក៏ដោយប៉ុនអីក៏ដោយញាតិញោមណាការធ្វើទានក្តីការរសាសិលក្តីការចម្រើនភាវនាក្តីតែយើងនឹកឃើញពេលណាយើងត្រេកអរពេលនឹងបានប៉ុនរហូតនឹងឯងបងណាតែយើងវាច្រើនតែភ្លេចប៉ុនណាញាតិញោមណាច្រើនតែភ្លេចប៉ុនបងធ្វើប៉ុនហើយយន្តទៅគិតគូចំណាយចុះឡើងចុះឡើងទៅជួនអីបងប្អូននឹងអត់ត្រូវគ្នាទៅទៀតនឹងឯងណាចំណាយទៅអ្នកណាចំណាយតិចអ្នកណាចំណាយច្រើនយន្តទៅអ្នកខ្លះបនហើយឆ្លោះគ្នាណានឹងនិយាយនៅស្រុកខ្មែរណាមិននិយាយនៅស្រុកអូស្ត្រាលីនេះទេបងណាឆ្លោះគ្នាអញ្ចឹងយើងព្យាយាមអប់រំទូលមានចិត្តរបស់យើងដោយការធ្វើទៀននេះណាដោយការធ្វើទៀនយើងយកនៅកុសលធ្នាក់ទៀនទៅមកអប់រំទូលមានចិត្តរបស់យើងហើយមានស្មារតីនឹករលឹកឃើញដល់បនដែលយើងបានធ្វើហ្នឹងនៅក្នុងអនុស្សតិហ្នឹងបលីថាម៉េចញោមកែវអនុស្សតិ10ហ្នឹងបលីថាម៉េចដែលនិយាយពីការនឹករលឹកដល់បនហ្នឹងដល់ទានដែលធ្វើហើយហ្នឹងមានតែឃើញទេបងផ្លេចធោអស់ហើយបងខានបរៀនយូរខានចូលសាលាយូរផ្លេចធោអស់ហើយបងបលីថាចាគីអនុស្សតិមែនឬមែនអចាគីអនុស្សតិប្រែថានឹករលឹកដល់បុណ្យដែលបានធ្វើរួចហើយដល់ទានដែលបានបរិច្ចាគរួចហើយអញ្ចឹងនឹកឃើញពេលណាបានបុណ្យពេលហ្នឹងណាគួរទេគួរនឹកឃើញបុណ្យទេញោមបាទិកាខាងក្រោយអខ្ញុំយោនគួរនឹកឃើញទេបុណ្យបងណាធ្វើរឿយរឿយនឹកឃើញរឿយរឿយណាកុំអោយកុំអោយបំភ្លេចទេបំភ្លេចអ្វីបំភ្លេចបានប៉ុន្តែកុំឲ្យបំភ្លេចបន់ចោលអត់បានទេហ្នឹងអញ្ចឹងសរុបមកវិញមកថាបន់គឺជាសេចក្តីល្អដែលកើតតាមផ្លូវកាយវិជ្ជាចិត្តយើងឲ្យឈ្មោះថាចេតនាជាតួបន់ណាកើតឡើងតាំងពីគិតថាដាក់ថ្ងៃបន់ពេលណាមកដូចបន់តខេណនុបទានខួបគម្រប100ថ្ងៃនេះអញ្ចឹងណាអាត្មាបានសួរគាត់ដែលញោមធ្វើ program ឲ្យលឿនម្លេះគាត់ថាអត់ទេដាក់មុនទៅហើយទៅព្រោះតែក្រោតដាក់ហ្នឹងអត់បានទេហើយតាំងពីដាក់ហើយគឺត្រូវចាត់ចែងហើយហ្នឹងដែលហៅថាពុទ្ធចេតនានោះពងហើយពេលដែលយើងប្រគេនតយធម៌ដល់ប្រសង្ឃហើយនឹងការទទួលភ្ញៀវឲ្យគាត់ពិសារអាហារអីសពគ្រប់ហ្នឹងហៅថាមុញចនៈចេតនាហើយពេលធ្វើហើយភ្លាមភ្លាមអបរៈចេតនាត្រេកអរតាមក្រោយហើយថ្ងៃក្រោយខែក្រោយឆ្នាំក្រោយទៅត្រេកអរជាមួយបុណ្យដែលយើងបានធ្វើហើយទៀតអានឹងហៅថាអបរៈបរៈចេតនាឃើញទេហើយបើសិនជាមានចេតនាគ្រប់ទាំង4នេះបុណ្យហៅថាឧបកថកថាណាយ៉ាងណាបុណ្យឧក្រិតណាបុណ្យបុណ្យនោះគឺថាថ្នាក់ខ្ពស់តែម្ដងក៏អញ្ចឹងយើងព្យាយាមនឹកឃើញបុណ្យដែលយើងធ្វើហើយរឿយរឿយទៅល្អហើយពាក្យថាតិខេណាអនុបទានហ្នឹងមកពីតិខេណៈនិងអនុបទានអនុបទានអ្នកហ្នឹងតិខេណៈហ្នឹងគឺយើងធ្វើដោយការជឿណា
ញាតិញោមធ្វើបន់ដើម្បីឧទ្ទិសជូនដល់អ្នកម្ដាយហ្នឹងគឺយើងជឿជាក់ច្បាស់លាស់ថាបន់ដែលយើងធ្វើហ្នឹងគឺបានពិតប្រាកដដោយមានព្រះសង្ឃជាអ្នកទទួលហើយយើងធ្វើដោយចិត្តជ្រះថ្លាហើយមានតេយ្យធម៌ហ្នឹងឯងមកជាពូជជាព្រះសង្ឃដូចជាស្រែអញ្ចឹងហើយញាតិញោមអ្នកធ្វើហ្នឹងដូចជាអ្នកធ្វើស្រែអញ្ចឹងព្រះសង្ឃអ្នកដូចជាស្រែហើយតេយ្យធម៌ដូចជាពូជអញ្ចឹងយើងធ្វើដោយការជឿជាក់អញ្ចឹងណាតក្កិណៈហ្នឹងគឺជឿច្បាស់ណាដូចព្រះគាថាដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងបៃតកភាគ56គឺពីខុទ្ទកនិកាយបេតវត្ថុណាព្រះអង្គសម្ដែងថាខេតោបមាអរហន្តោទាយៈកាកសកោបមាពីជូបមង្តេយធម្មង្អេតោនិពត្តតេផលំប្រែថាព្រះអរហន្តនោះដូចជាស្រែទាយៈដូចជាអ្នកភួររស់តេយ្យធម៌ដូចជាពូជផលតែងកើតអំពីព្រះអរហន្តដែលដូចជាស្រែកើតអំពីទាយកដូចជាអ្នកធ្វើស្រែនឹងកើតអំពីពូជណាកើតពីតេយ្យធម៌ដូចជាពូជនោះឯងឃើញទេអញ្ចឹងយើងធ្វើបុណ្យជាមួយព្រះសង្ឃថ្ងៃនេះទោះបីថាព្រះសង្ឃមិនជាសមតិសង្ឃមិនមែនជាអរិយសង្ឃមិនមែនជាព្រះអរហន្តទេតែជាព្រះសង្ឃសាវកដែលលោកបួសត្រួតត្រងធម៌វិន័យប្រតិបត្តិតាមធម៌តាមវិន័យណានឹងជាស្រែបន់របស់យើងដែលយើងត្រូវយកនៅពូជវសាព្រោះហ្នឹងណាត្រូវយកតេយ្យធម៌មកបូជាហ្នឹងហើយញាតិញោមដែលជាទាយកទាយិកាណាទាយិកាទាយកទាយិកាដែលជាអ្នកធ្វើបន់ហ្នឹងគឺដូចអ្នកធ្វើស្រែអញ្ចឹងណាកសកោប្រមាណហ្នឹងគេថាប្រៀបបានដូចជាអ្នកភួររាស់ណាពីជូប្រម៉ាំងហ្នឹងតេយ្យធម្មាំងហ្នឹងតេយ្យធម៌ដូចជាពូជអញ្ចឹងណាដូចពូជដែលយើងយកទៅសាប់ព្រោះនៅក្នុងស្រែនោះអញ្ចឹងហើយយើងធ្វើដោយការចិត្តផ្ចង់ធ្វើដោយការយកចិត្តទុកដាក់ដោយការយល់ដឹងអំពីផលរបស់ទានច្បាស់លាស់អញ្ចឹងគឺដូចជាអ្នកធ្វើស្រែដែលឆ្លៀសវ័យក្នុងការធ្វើស្រែនោះអញ្ចឹងបងណាឆ្លៀសវ័យក្នុងការធ្វើស្រែហ្នឹងគឺអាចធ្វើស្រែបានល្អណាដូចក្នុងប្រសូតព្រះអង្គសម្ដែងក្នុងពីអង្គត្រនិកាយអត្ថកនិបាតអញ្ចឹងបៃតកភាគ48ហ្នឹងតពូ161 162ជាដើមហ្នឹងព្រះអង្គសម្ដែងពីការធ្វើស្រែណាស្រែបើប្រកបដោយអង្គ8ធ្វើមិនបានផលច្រើនទេណាទី1ហ្នឹងស្រែហ្នឹងគាត់ថាមានទីទួលខ្លះទីទំនាបខ្លះហើយទី2ហ្នឹងឯងស្រែហ្នឹងមានថ្មនឹងគ្រោះណាទី3ហ្នឹងមានទឹកប្រៃហើយទី4ហ្នឹងកន្លងនឹងកលអត់ជ្រៅទេហើយទី5ហ្នឹងមិនបរិបោដោយផ្លូវទឹកសម្រាប់បញ្ចូលហើយទី6ហ្នឹងមិនបរិបោដោយផ្លូវទឹកសម្រាប់បញ្ចេញហើយទី7ហ្នឹងមិនបរិបោដោយប្រឡាយទឹកហើយទី8ហ្នឹងគឺថាមិនបរិបោដោយភ្លឺស្រែដែលប្រកបអង្គ8ហ្នឹងធ្វើទៅឲ្យបានផលច្រើនទេណាយ៉ាងណាបរិគិហកៈអ្នកទទួលទានក៏អញ្ចឹងដែរបើប្រកបដោយអង្គ8យើងធ្វើទានទៅឲ្យបានផលច្រើនទេទី1បរិគិហកៈហ្នឹងយល់ខុស
មានមច្ឆតិភេទទី2ហ្នឹងគឺត្រេះរិះខុសណាបដិគ្គាកៈដែលប្រកបដោយអង្គ8ណាទី1យល់ខុសទី2ត្រេះរិះខុសទី3មានសម្ដីខុសគឺនិយាយខុសទី4កិច្ចការងារធ្វើខុសតាមផ្លូវកាយហ្នឹងធ្វើការងារខុសទី5ចិញ្ចឹមជីវិតខុសទី6ព្យាយាមខុសទី7រលឹកខុសទី8តម្កល់ចិត្តខុសណាបរិគ្គាកៈដែលប្រកបអង្គ8នេះយើងធ្វើទានជាមួយក៏អត់បានផលច្រើនទេហើយស្រែដែលប្រកបអង្គ8យើងធ្វើទៅបានផលច្រើនសមនឹងពូជល្អផងណាអង្គ8ទី1ស្រែហ្នឹងมันមានទីទួលខ្លះទីទំនាបខ្លះទេគឺដីវាស្មើហើយទី2អង្គទី2គឺស្រែมันមានថ្មនឹងគ្រោះទេហើយទី3ហ្នឹងគឺអត់មានទឹកប្រៃទេហើយអង្គទី4នោះគឺកន្លងនឹងកលនឹងជ្រៅហើយអង្គទី5បរិបោដោយផ្លូវទឹកសម្រាប់បញ្ចូលហើយទី6ហ្នឹងគឺបរិបោដោយផ្លូវទឹកសម្រាប់បញ្ចេញទី7បរិបោដោយប្រឡាយទឹកទី8បរិបោដោយភ្លឺស្រែដែលប្រកបអង្គ8ហ្នឹងញាតិញោមសាប់ព្រោះពូជទៅបានផលច្រើនហើយយ៉ាងណាបដិគ្គាអកៈដែលទទួលទានក៏ដូចគ្នាដែរប្រកបដោយអង្គ8ញាតិញោមធ្វើទានជាមួយបានបនច្រើនបានផលបានអានិសង្ឃច្រើនទី1បដិគ្គាអកៈយល់ត្រូវណាទី2ត្រេះរិះត្រូវទី3និយាយត្រូវទី4ធ្វើការងារតាមផ្លូវកាយត្រូវទី5ចិញ្ចឹមជីវិតត្រូវទី6ព្យាយាមត្រូវទី7ទឹករលឹកត្រូវទី8តម្កល់ចិត្តត្រូវតាំងចិត្តត្រូវណាបដិគ្គាអកៈដែលប្រកបអង្គ8នេះញាតិញោមធ្វើទានបានបនច្រើននឹងអត់មានពេលអធិប្បាយអីពិស្ដារទេគ្រាន់តែរៀបរាប់គោលគោលទេដែលនិយាយអំពីប្រសង់ជាស្រែបនហ្នឹងយើងជាទាយកទេយកាអ្នកធ្វើបនជាមួយនឹងប្រសង់ប្រៀបបានដូចជាកសិករអ្នកធ្វើស្រែអញ្ចឹងហើយពូជដែលយើងសាប្រុសក្នុងស្រែហ្នឹងគឺបានដល់តយធរដែលយើងយកមកប្រគិនប្រសង់ហ្នឹងឯងអញ្ចឹងតក្ខិណៈហ្នឹងគឺយើងជឿជាក់ក្នុងការធ្វើទៀតហ្នឹងហើយអនុបទានអ្នកហ្នឹងគឺយើងឧទ្ទិសជាអំណោយដែលយើងតាមឲ្យដល់អ្នកដែលអស់ជីវិតទៅហើយដល់អ្នកដែលចែកឋានទៅហើយនោះណាអញ្ចឹងបានយើងបញ្ចូលទាំង3បទហ្នឹងមកណាបុណ្យហ្នឹងណាតក្ខិណៈអនុបទានអ្នកនេះបុណ្យតក្ខិណៈអនុបទាននេះគឺយើងធ្វើដើម្បីឧទ្ទិសបុណ្យណាវាមាន2ទី1យើងធ្វើដើម្បីបានបនខ្លួនយើងហើយយើងឧទ្ទិសបនដល់អ្នកដតីណាធ្វើឲ្យបានសម្រេចបនដល់ខ្លួនឯងហើយបានយើងឧទ្ទិសបននឹងឯងជូនដល់ពុទ្ធបការីជនរបស់យើងដែលចែកឋានទៅមានមេត្តាបិតាមានបាសិកាគុណអ៊ីមនេះជាដើមផងនឹងដែលឲ្យឈ្មោះថាបនតក្ខិណានុបទាននឹងមានន័យអញ្ចឹងយល់ទាំងអស់គ្នាអញ្ចឹងបងយល់ហើយអើយល់ឆាប់ចប់ទៅព្រោះអស់ផងហើយបងណែហ្នឹងហើយហើយបានបញ្ជាក់ខ្លីទៀតថាបនតក្ខិណានុបទានហ្នឹងមានអង្គ3ទី1គឺញាតិញោមអ្នកធ្វើទានហ្នឹងឯងណែទាយកទាយកាហ្នឹងឧទ្ទិសបនអ្នកឧទ្ទិសណែអីទាំងវោទានណាំងមេត្តាបេតោណាំងញាតៃណាំងហោតុសុខិតាហោនតុញាតយោទាននេះចូលមានដោយញាតទាំងឡាយរបស់ខ្ញុំសូមញាតទាំងឡាយបានដល់នៅសេចក្តីសុខចុះណាហើយទី2ហ្នឹងគឺតម្កល់ទានហ្នឹងជាមួយនឹងប្រសង់ណាហ្នឹងអាយ៉ាងជាខោតក្ខិណាទិននីសង្ឃហមហេសុបតិតថេតាហ្នឹងណា
ណាតម្កល់តេជធម៌ដល់ព្រះសង្ឃគឺមានន័យថាមាននៅព្រះសង្ឃដែលជាស្រែបន់នឹងឯងជាអ្នកទទួលនឹងអង្គរបស់តក្ខិណានុប្រទានទី2ណាអង្គទី2ហ្នឹងគឺអ្នកទទួលអ្នកមានសិលមានប្រសង់ជាដើមទី3អ្នកដែលចែកឋានទៅនឹងបានដឹងបានលឺហើយមកអនុមោទនាបន់នោះណាមកអនុមោទនាបន់ហើយក៏បានដល់នៅសេចក្តីសោកចឹងទៅអញ្ចឹងអង្គរបស់បន់តក្ខិណានុប្រទានមាន3ដងហើយបងទី1ទាយុទ្ធយកត្រូវទឹះបន់ឲ្យខ្លួនឯងទី2ព្រះសង្ឃដែលជាអ្នកទទួលណាហើយនឹងទី3ហ្នឹងគឺអ្នកដែលស្លាប់ទៅនោះមកអនុមោទនីបងហ្នឹងប៉ុណ្ណឹងទេបងអស់មកសម្រាប់ការសំដែងពធក្នុងវេលាព្រឹកនេះប៉ុណ្ណឹងបនតខេណានុបទានហ្នឹងបងហើយសូមប្រមូលបនកុសលកើតពីការសំដែងនិងការស្ដាប់ព្រះធម៌ទៅជូនដល់លោកបាសិកាខុតអ៊ីមដែលបានធ្វើការលកិរិយាកន្លងទៅគូគម្រប់100ថ្ងៃហើយណាតើកាលទីណាកន្លែងណាក៏ងាកក្រោយមកទទួលបន់ពីកូនចៅប្រុសស្រីកាលបើបានអនុមោទនាហើយក៏សូមឲ្យបានដល់នៅសេចក្តីសុខតាមសេចក្តីប្រាថ្នាចុះហើយសូមប្រគេនបន់ដល់កូនចាស់និងជូនញាតិញោមណាអនុមោទនាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាការសំដែងធម៌សន្និមត់ថានឹងបញ្ចប់ដោយនៅពេលវេលាត្រឹមតែប៉ុណ្្នឹងឯងអេវ៉ាំង